everyone, happy to see you again. តែរីករាយណាស់បានជួបបងប្អូនទាំងអស់គ្នាដូច្នេះថ្ងៃនេះយើងបន្តមេរៀនទៀតតើបងប្អូនណាដឹងថាតើយើងចាប់ផ្ដើមមេរៀនថ្មីនេះតើយើងរៀនសំឡេងអ្វីដឹងទេចាមានបងប្អូនខ្លះនឹងអាចឆ្លើយត្រូវហ៎ Very good. Okay, so now we start. Okay, ឥឡូវយើងចាប់ផ្ដើមណា Okay, please get ready your pen and your book. ត្រៀមសៀវភៅហើយនឹងប៊ិចណាបងប្អូនទាំងអស់គ្នាF for fish. F for fish. F for fish. What is fish? តើ fish គឺជាអ្វីហើយបងប្អូនឃើញ fish នៅកន្លែងណាដែរចាបងប្អូនអាចឃើញនៅកន្លែងមាត់ទន្លេចាឬមួយក៏នៅសមុទ្រហើយយើងមើលជាមួយគ្នាណា fish គឺជាអ្វីអូខេ come already ចេញមកហើយចាគឺត្រីចាគឺសត្វត្រី next F for fat. F for fat. F for fat. ចា fat គឺជាអ្វីបងប្អូនមើលជាមួយគ្នាណាបើសិនជាបងប្អូនញ៉ាំសាច់ច្រើនគឺ fat ហើយហើយបងប្អូនញ៉ាំសាច់ច្រើនគឺ fat ហើយយើង fat គឺជាអ្វីមើលជាមួយគ្នាចាយើងហៅថាធាត់ចាមានសាច់ធាត់ចាធាត់អូខេចាឥឡូវយើងដល់ម៉ោងជាងជាមួយគ្នាណា time for singing អូខេត្រៀមជាមួយគ្នាណាអូខេត្រៀមជាមួយគ្នា 1 2 3 ចេះជាងអត់ Fur in fish is fur. Huh? Okay? Okay. 1, 2, 3. Fur in fish is fur. Fur in fish is fur. Fur in fish is fur. Fur is the sound of F. You sing faster. Fur in fish is fur. In fat. Fur in fat is fur. Okay, 1, 2, 3. Fur in fat is fur. Fur in fat is fur. Fur in fat is fur. Fur is the sound of F. Again. Fur in fat is fur. Fur in fat is fur. Fur in fat is fur. Fur is the sound of F. Okay, that's all for today. Goodbye, everyone.